អ្នកគ្រប់គ្រងតារារ៉េបវ៉ាន់ដាត្រូវគេជាយកធ្វើប៉ាន់សូនជារូបទី1កំពុងទូកាចាប់អារម្មណ៍ខ្លាំងពីមហាជនការពីកន្លងទៅមហាជនខ្មែរមួយចំនួនធ្លាប់បានដឹងរួចមកហើយថាមានរូបទី1មួយចំនួនត្រូវបានសូនធ្វើឡើងតាមគំរូតារាល្បីៗមិនថាតារាក្នុងស្រុកខ្មែរឬតារាក្នុងវិស័យ K-pop នោះឡើយដែលធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងព្រោះមើលទៅមានភាពស្រស់ស្អាត នឹងស្រដៀងម្យ៉ាងនឹងតារាល្បីៗទាំងនោះយ៉ាងណាមិញថ្មីៗនេះស្រាប់តែផ្ទុះការចាប់អារម្មណ៍ពីពេញបណ្ដាញសង្គម Facebook ទៀតហើយបន្ទាប់ពីគេឃើញមានរូបទី1មួយគេបានសូនឡើងថ្មីដោយតាមការសង្កេតរូបទី1នោះគឺទំនងជារូបភាពតារារ៉េបល្បីឈ្មោះវណ្ដាព្រោះមើលទៅពិតជាមានលក្ខណៈស្រដៀងម្យ៉ាងមិនថាម៉ូតសក់ស្នាមសាក់ឬទម្រង់មុខនោះទេ សុខសឹមស្រដៀងខ្លាំងនឹងមុខមាត់អ្នកកំឡោះវណ្ដាទន្ទឹមនឹងឃើញរូបភាពទី1នោះមកបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook ច្រើននាំគ្នាបញ្ចេញមតិព្រាតដោយអ្នកខ្លះបាននិយាយថាមានភាពស្រដៀងនឹងតារាប្រុសវណ្ដាខ្លាំងនិងសរសើរដល់វិចិត្រករដែលរកនឹងឃើញការច្នៃទី1បែបនេះឡើងធ្វើឲ្យមហាជនទទួលបានអារម្មណ៍ប្លែកថ្មីមួយទៀត